សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចូលយើងរៀនពាក្យសំខាន់ចំនួន3គឺទូលំទូលាយ comprehensive តាក់ទងនឹង regarding និងអក្សរសាស្ត្រ typography ពាក្យទី1 comprehensive meaning complete and including everything necessary in ខ្មែរដែលពេញលេញគ្រប់ជ្រុងជ្រោយនិងរួមបញ្ចូលអ្វីៗទាំងអស់ដែលចាំបាច់ Example This book provides a comprehensive guide to learning typography សៀវភៅនេះផ្ដល់នូវមគ្គុទ្ទេសក៍គ្រប់ជ្រុងជ្រោយសម្រាប់ការរៀនសិល្បៈនៃការរៀបចំពុម្ពអក្សរពាក្យទី2 regarding meaning about or relating to a specific subject in ខ្មែរអំពីឬតាក់ទងនឹងប្រធានបទជាក់លាក់ណាមួយ Example The designer made a decision regarding the font size អ្នករចនាម៉ូដបានធ្វើការសម្រេចចិត្តមួយតាក់ទងនឹងទំហំពុម្ពអក្សរ 3. Typography meaning the art and technique of arranging letters and text to make them clear and visually appealing in ខ្មែរសិល្បៈនិងបច្ចេកទេសនៃការរៀបចំតួអក្សរនិងអត្ថបទដើម្បីធ្វើឲ្យពួកវាច្បាស់ចម្រាស់និងមានភាពទាក់ទាញផ្នែកចក្ខុ Example Good typography makes the website look clean and professional សិល្បៈនៃការរៀបចំពុម្ពអក្សរដ៏ល្អធ្វើឲ្យគេហទំព័រមើលទៅស្អាតបាតនិងមានលក្ខណៈអាជីពក្រុមហ៊ុនដោយរបស់ Tech ពួកយើងបានផ្ដល់ជូននូវដំណោះស្រាយបច្ចេកវិទ្យាឈានមុខគេជាមួយផលិតផលដែលមានគុណភាពខ្ពស់និងការធានាត្រឹមត្រូវយើងមានលក់ដូចជា laptop និង mini PC ម៉ូដថ្មីថាមពលខ្លាំងងាយស្រួលប្រើទីនិងសន្សំសំចៃកន្លែងយើងមាន desktop computer កម្លាំងម៉ាស៊ីនខ្ពស់សម្រាប់រាល់ការងារធ្ងន់ៗដែលបងប្អូនត្រូវការហើយម៉ាស៊ីន print និង screen ជាជំនួយការការិយាល័យដ៏រហ័សនិងមានភាពច្បាស់ល្អកាមេរ៉ាសុវត្ថិភាពការពារនិងមើលថែទីតាំងរបស់អ្នក24ម៉ោងជ្រើសរើសភាពវៃឆ្លាតជ្រើសរើសទំនុកចិត្តនិងភាពរីកចម្រើនពី Tech